សួស្តីបងប្អូនដែលកំពុងតែទស្សនា YouTube Channel P Sekunti សូមរីករាយស្ដាប់ជាមួយនឹងខ្ញុំនៅបាត់ចុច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 ដែលយើងទាយហើយណាដល់ពេលវេលាដែលយើងទាយហើយហើយខ្ញុំសូមបញ្ជាក់ថាបើសិនជាយូរធំឡើងគឺខ្ញុំទាយតែមួយបាត់ទេណាគឺអត់ទាយច្រើនទេហើយឥឡូវនេះគឺចំណាយរបស់យើងគឺនៅក្នុងនេះអញ្ចឹងត្រៀមហើយនៅបងប្អូនត្រៀមហើយនៅគឺនេះខ្ញុំជ្រើសរើសតែម៉ានអ្នក10អ្នកអូខេ10អ្នកទេអញ្ចឹងមុននឹងទាយចំណាយសូមបេះដូងទាំងអស់គ្នាមួយម៉ៅសូមបេះដូងទាំងអស់គ្នាមួយម៉ៅណាបាទមើលស្អាតសូមបេះដូងទាំងអស់គ្នាមួយម៉ៅស្អាតម្លេះមកមីអរគុណច្រើនស៊ីស្ទ័រអរគុណច្រើនសូមបេះដូងទាំងអស់គ្នាឲ្យទាយណាតោះចំណាយអីចាប៉ាចាចម្លើយមួយណាដែលគិតថាត្រឹមត្រូវចម្លើយកបាត់ស្នេហាចម្លើយខបាត់សម្លឹងចម្លើយកបាត់លោមបាសៈតើចម្លើយទាំង3នេះមួយណាដែលគិតថាជាចម្លើយត្រឹមត្រូវតើចម្លើយមួយណាដែលគិតថាត្រឹមត្រូវចម្លើយអីដែលគិតថាត្រឹមត្រូវតាលៀនឡើងលៀនឡើងលៀនឡើងសៀទាំងអស់គ្នាណាសៀទាំងអស់គ្នាបើសិនជាយើងចាប់រង្វាន់បានហើយតែមិនបានឃើញគាត់សៀទេគឺយើងអត់រាប់ចូលទៅក្នុងលក្ខន្តិកៈដែលត្រឹមត្រូវទេណារង្វាន់របស់យើងពេលនេះគឺនេះអានេះមុនណា
នេះគឺជាអាហារបំពន់សម្រាប់ទម្ងន់អាហារបំពន់សម្រាប់ទម្ងន់នេះដែរគឺល្អខ្លាំងមែនតើឥឡូវនេះអ្នកដែលគាត់បានត្រូវគឺឈ្មោះម៉ាក់គីមអីគេអូនគីមហៀងអ្ហ៎ម៉ាក់គីមហៀងគឺគាត់បានទេត្រូវចម្លើយរបស់យើងដែលត្រឹមត្រូវគឺចម្លើយខបាត់នេះគឺមានឈ្មោះថាលោអើយលោសំឡឹងអ្នកខ្លះគាត់ឆ្ងល់ហើយបាត់នឹងបាត់ស្នេហាគួរដាក់បាត់ស្នេហាបាត់ត្រូវបាត់បើសាក់អញ្ចឹងគេស្រឡាញ់គ្នាអញ្ចឹងគួរដាក់លោបើសាក់បាត់ត្រូវតាមពិតចម្លើយដែលត្រឹមត្រូវគឺបាត់សំឡឹងណាបាត់សំឡឹងបាត់សំឡឹងណាបាត់នៅអញ្ចឹងយ៉ាងហោចណាយើងមើលខាងថ្ងៃក្រោយយើងដឹងថាអូបាត់នេះគេហៅបាត់អីគេបាត់សំឡឹងខ្ញុំសិនតែគាត់ទីត្រូវគាត់ចាប់ជាងគេហ្មងលឹងឡើងទីទៅយើងលេងហ្គេមបន្តទៀតណាតន្ត្រីសម័យភីសកុនធីអាចជួយsubscribe អល់ខោនអីលខោនអខោន channel YouTube ដាក់ថាភីសកុនធីទៅប៉ះណោះសូមជួយ subscribe ទៅដើម្បីយើងបានតាមដានក៏ដូចជាបានតិចទៀតក៏យើងនឹងបោះលខោននៅក្នុង channel ហ្នឹងហើយសូមជួយបងប្អូនជួយ subscribe ទាំងអស់គ្នាណា